បងប្អូនទាំងអស់គ្នានៅនេះខ្ញុំបានចែកសៀវភៅវចនានុក្រមឲ្យបងប្អូនទាំងអស់គ្នាសម្រាប់ដែលបងប្អូនមានកូនកូនដែលចង់បានសៀវភៅវចនានុក្រមសៀវភៅវចនានុក្រមនេះគឺអត់មានតាមថ្នាក់ទេខ្ញុំសៀវភៅវចនានុក្រមនេះខ្ញុំយកតែ12រៀលទេបងប្អូនខ្ញុំសម្រាប់អ្វីមួយខ្ញុំមានអ្វី free ដែរហើយខ្ញុំសូមនិយាយទំនាក់ទំនងនឹងសៀវភៅវចនានុក្រមភៅវចនានុក្រមនេះមានមុខនៅមុខមុខនេះមានដាក់អក្សរថាវចនានុក្រមខ្មែរសម្រាប់សិស្សបងប្អូនកូនកូនណាដែលចង់បានអាចយកចែកខ្ញុំចែកឲ្យបងប្អូននេះហើយសំខាន់មានរូបអង្គរវត្តគេឡើងស្អាតហ្មងចាំងឡើងស្អាតហើយថ្ងៃលៀបលិចទៀតហើយសំខាន់ណាខាងក្រោយនេះហាគឺមានអ្វីអ្វីអឺអឺផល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 នេះបងប្អូនឃើញផលផលផលហើយថ្ងៃលៀបលិចទៀតហើយដុំឈើគេដូចព្រិលព្រិលដែរហើយនេះក៏ព្រិលព្រិលដែរហើយគេដាក់អក្សរថាបណ្ណាគានគរធំចាស្អាតខ្លាំងមែនទេចាហើយសម្រាប់ក្នុងនេះមានការពន្យល់ពាក្យពាក្យកលឹះអីហ្នឹងជនជាអ្នកពីកដល់អហើយខ្ញុំក៏មានមានអ្វីពិសេសជូនបងប្អូន free តែម្ដងចាំផ្លែបងប្អូនខ្ញុំនឹងយកឲ្យនេះណែមួយទី1គឺកាត់ baby 3គឺ blind box នេះហ្មងសម្រាប់បងប្អូនណាក៏ចង់បានកូនកូនចង់បានអាចអាចចាំជេជេអូនបងចែកឲ្យចាក់យកស្អាតខ្លាំងមែនទែនហើយទិញកំងមកពីថៅបាហើយបោះចិនទៀត15ថ្ងៃបានមកដល់សម្រាប់ឡាប់ប៊ូប៊ូនេះហាក៏ស្អាតដែរចែក free ហ្មងនិយាយចែក free បងប្អូនណាកូនកូនចង់ចង់បានអីអាច like share វីដេអូ like share វីដេអូ comment វីដេអូនេះ comment ត្រូវចេះចែករំលែកនឹងខ្ញុំផងខ្ញុំធ្វើការយ៉ាងអស់លុយច្រើននឹង follow like share នេះ like share comment ឲ្យបានច្រើនអ្នកខ្ញុំចែកហ្មងសម្រាប់លើកមុនខ្ញុំបងប្អូនអាចដឹងហើយខ្ញុំចែកចែកតាមទូរស័ព្ទ11 Pro Max និង14 Pro Max បងប្អូនណាអត់បានអត់ដែលបានមើលចាំខ្ញុំយកឲ្យមើលទាំងអស់គ្នាហើយសម្រាប់កាតកាតនេះបងប្អូនកុំកាត់អឺឧទាហរណ៍ដៃខ្ញុំមានដៃមួយខាងទៀតហើយដៃខ្ញុំមានដៃពីរខាងហើយបងអាដៃដៃខាងនេះដៃខាងនេះដៃខាងនេះហាហើយនឹងដៃខាងនេះបងប្អូនដៃខាងនេះកាច់ទៅនេះហើយមកដៃខាងនេះកាច់ទៅនេះដែរកាច់អញ្ចេះទៅបងប្អូនអត់អាចកាត់អញ្ចឹងបានទេព្រោះវារឹងវានឹងខូចបងប្អូនចង់ឃើញអាអាសំទូរស័ព្ទ11 Pro Max និង14 Pro Max ខ្ញុំចាំយកឲ្យមើលចាំផ្លេតណាបងប្អូនខ្ញុំនឹងយកឲ្យមើលឲ្យ11 Pro Max ស្អាតខ្លាំងមែនទេរបស់ស្រីហើយបងប្អូនខ្ញុំនៅមាន2ទៀតហាក់វាចិត្តអស់ស្តុកហើយហើយ14 Pro Max សមមួយនេះណែគឺជាសាមទូរស័ព្ទ11 Pro Max ស្អាតខ្លាំងមែនតើហុកខ្លាឃ្មុំបានមានតែមួយទេហើយមក14 Pro Max តែមួយនឹងទៀតទេហើយខ្ញុំមកបងប្អូនទិញពីរនោះខ្ញុំត្រូវការតែត្រូវការតែត្រូវការតែ2រៀលដែរក្នុងមួយមួយមួយខ្ញុំយកបុកមួយរៀលហើយខ្ញុំក៏ថែមកដោនេះមួយទៀតដែរគឺអានេះស្អាតហើយទុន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 ហើយវាមានចង្វាក់ទុកទុកយើងកាន់ដាក់បតោងទៀតស្អាតខ្លាំងមែនទែនជាចង់បញ្ចប់ខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលមើលវីដេអូខ្ញុំខ្ញុំនឹងនឹងចែកចែកសៀវភៅវចនានុក្រមនេះនិងតាមទូរស័ព្ទនេះឲ្យបងប្អូនទាំងអស់គ្នាហើយនឹងអាននេះមួយទៀត free free ចា។ Bye bye បងប្អូន bye bye.